ទស្សនិកជនយុវត្រីបាទនេះគឺជាការប្រកួតគូបើកឆាកបាទដើម្បីកក់កៅអីទៅកាន់បាទការប្រកួតផ្ដាច់ព្រ័ត្រតែការប្រកួតគូចុងក្រោយនៅក្នុងកម្មវិធីជើងឯកគុណខ្មែរលូរ៉ាសថ្ងៃនេះគឺបាទមានបាទកីឡាករបាទបញ្ញាសមកប្រកួតគ្នាបាទនៅក្នុងសង្វៀនបាទ CN រីសេកៅបាទឥឡូវនេះឥឡូវពេលមកខាងពីយូបាទកីឡាករសូមជួនសមត្ថភាពដល់បាទកីឡាករបាទទាំងពីរផងដែរបាទបងគូប្រហមពេជ្រប្រទេសខ្មាំងអាយុ23ឆ្នាំកម្ពស់ 1.65 ទម្ងន់57គីឡូក្រាមក៏ប្រកួតចំនួន99ដងឈ្នះ89ដងចាញ់9ដងនិងស្មើ1ដងគូដែលគួរឲ្យសម្លាប់ចំនួន20ដងមកពីក្រុមប្រដាល់អរុនរះកីឡាសុខណាត់នៅខេត្តកណ្ដាលគូបង្ហាត់គឺលោកអាតសំរិទ្ធទីណែបង្គោលឃីវីកូសដានថៃអាយុ21ឆ្នាំកម្ពស់ 1.64 ទម្ងន់57គីឡូក្រាមក៏ប្រកួតចំនួន65ដងឈ្នះ52ដងមិនដែលស្មើចាញ់13ដងនិងប្រូដេកូវិញសម្រាប់ចំនួន10ដងមកពីខេត្តប្រដាលសដានថៃចូលកំណត់នៅក្នុងខេត្តសរិញប្រទេសថៃគ្រូបង្ហាត់គឺលោកថាវិនសដានថៃប្រកួតចុងក្រោយរបស់វីកូសដានថៃគឺចាញ់កីឡាករបាងកញ្ញាបាទគឺនៅបាទកាលពីខែមុនបាទដូច្នេះថ្ងៃនេះបាទសុទ្ធជាវីកូឈ្នះហើយបាងកញ្ញាបាទក៏ឈ្នះកីឡាករអ៊ីរ៉ង់នេះបាទអ្នកទាំងពីរនឹងបានជួបគ្នាសងសឹកសាជាថ្មីម្ដងទៀតហើយប៉ុន្តែមិនគាត់ដឹងយ៉ាងណានៅឡើយទេបាទដោយសារថាវីកូសរដានថៃត្រូវជួបជាមួយនឹងកីឡាករពេជ្រប្រទេសខ្មែរដែលជាជើងខ្លាំងរបស់កម្ពុជាសិនដូច្នេះប្រទេសនេះការប្រកួត3ទឹកនឹងសម្រេចហើយថាតើកីឡាកររូបណានឹងកក់ក្អីឡើងទៅផ្ទះស្ដេចព្រាត់មុនស្របពេលនឹងបាងកញ្ញាតែត្រូវជួបជាមួយនឹងកីឡាករអ៊ីរ៉ង់នោះក៏មិនទាន់ធានាក្អីរបស់ខ្លួន 100% នៅឡើយផងដែរនៅក្នុងការឡើងទៅក្នុងជុំបន្ទាប់បាទដូច្នេះរងចាំទស្សនាទាំងអស់គ្នាថាតើកីឡាករ2រូបណានឹងឡើងទៅវគ្គស្ដេចព្រាត់ដើម្បីដណ្ដើមប្រាក់លានជើងឯកគុណខ្មែរសូរ៉ាស់នៅក្នុងសម្ដាទីបូរីបាទជាក្នុងឱកាសនេះខ្ញុំបាទសូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីបាទផ្ដាច់មុខផងដែរបាទគឺសូរ៉ាស់ពេលជាប្រើកម្លាំងតែមួយគត់ដែលចម្រាញ់ចេញពីមើងជីខ្មៅទឹកខ្មុំនិងវីតាមីនជាច្រើនមុខបាទរបស់កីឡាករទាំងពីរជំនួយកីឡាករទាំងពីរបាទនឹងចាប់ផ្ដើមនៅក្នុងពេលបន្តិចទៀតនេះបាទការប្រកួតគូម៉ារ៉ាតុងជើងឯកភេទសូរ៉ាចាប់ផ្ដើមហើយគឺតាំងទី1បាទប្រភេទទម្ងន់57គីឡូក្រាមគឺពេជ្រប្រទេសខ្មែរជួបជាមួយនឹងវីកូសដាថៃបាទបាល់ឆាមឯកាគាត់ក្រោមមួយរបស់វីកូប្រទេសខ្មែរបាទចាប់ទួលបន្តែទុកទុកមកជាប់បាទមិនទៅទេបាទអ្នកវិញជាប់ផ្ដាក្លាប់តើវិស្មតវិទ្យារៀងរៀងខ្លួនហើយវីកូគេថាស្គាល់ប្រទេសខ្មែរច្បាស់ពីរបៀបហើយតែបាទប្រទេសខ្មែរក៏គាត់ពីរបៀបហើយរបស់វីកូបាទព្រោះវីកូអាចថាមានទុកបាទក្នុងទុករបស់ CK យើងបាទទទួលអ្នកបំលប្រកបជាច្រើនបាទរកជាច្រើនហើយបាទក៏តែលើចុងក្រោយរបស់គាត់នឹងគឺទទួលបានមិនទៅល្អទេបាទគឺចាញ់បានកញ្ញាបាទនៅទីថាប្រទេសខ្មែរគាត់តាមមួយបាទគាត់លើគាត់ស្ដងវិញបាទពីប្រទេសខ្មែរបាទមួយគាត់ស្ដាំមួយគាត់ឆ្វេងគាត់ក្រោមខោពីប្រទេសខ្មែរបីដឹកមិនបាច់ស្ទៀងស្ទងច្រើនបាទត្រូវបាទត្រូវឆ្លៀតឱកាសទៅចោលឱកាសបាទបាក់យកតែម្ដងបាទព្រួយតែបីដឹកទេបាទបើថាកោះហើយហើយត្រៀមកម្លាំងទុកវាយបាទស្ដាំមួយទៀតតែម្ដង5ដឹកវិញបាទ5ដឹកវិញអាចស្ទៀងស្ទងបានតែនេះបីដឹកបាច់ស្ទៀងស្ទងទេបាទទាំងវីដេអូសដានដៃនិងពេជ្រប្រទេសខ្មែរគាត់ក្រោមរបស់ពេជ្រប្រទេសខ្មែរបាទស្វាមីវីដេអូសដានដៃអ្នកស្ដាំមួយរបស់វីដេអូសដានដៃបាទមិនໄວបាទបោដៃជាមួយនឹងពេជ្រប្រទេសខ្មែរបាទឆ្លាក់នៅមានមិនឯងទេបាទទី1ទាត់ខោទាត់ក្រោមមកត្រូវវីដេអូពេជ្រខ្មែរដើរចូលពេជ្រខ្មែរដើរចូលស្រាប់ស្រាប់
สมัครช่วยชนะระบบฟิงเตะเอาคะแนนจบเอาจบชนะลายจุงมันบุญชนะลายจุงมันบุญก็มาตาลายนี้ลงกันแคมป์แล้วต่อจับแยกมาโจมไปโจมทอร์ดันไทดาวโจทะลอกแบบฟิงเตะมันตกสนามมวยเลยฟิงเตะมันอัดไอ้ดีบ้าแล้วก็กล่าวมวยจะระบบวิโก้ทอร์ดันไทจะทำไมต้องกล่าวเด็ดจุงช่วยระบบวิโก้ทอร์ดันไทมาตัดช่วยระบบฟิงเตะมันช่วยแซมมาสองไอ้ต้นดาวระบบวิโก้แทบช่วยไม่ได้โอ้ยบ่าววิโก้หาโนเชียมาสนทุกครั้งเลยแบบฟิงเตะมันดูเป็นฟิงเตะมันได้บ้าแต่อะไรดีบ้าอะไรดีเตะแม่จะสองบ้าไทให้จะแทบชื้นวิโก้ไอ้ยากจังสองจะวิ่งบ้าสองแต่สองมาไอ้ต้นดาวต้นสองวิ่งเอาล้อย้อยโอ้ยบ้าแล้วดูวิโก้ฟิงไปไปบ้าแล้วจะมาเจอหรือว่ามันดังแน่เลยตัวช่วยระบบฟิงเตะแม่ก็สนามแทบวิโก้ท้าโชว์ต้นสนามระบบวิโก้สอดใจต้นสนามระบบวิโก้สอดระบบมันติดกันสองเตะสองแมวตัดสินไม่ดีแบบมันไปสุดตรงไอ้กระนี้บ้างมวยมิตรไปตะไบจักรเลยแบบนี้ก็จับกันตีมวยบาโจมาตัดที่ตีเรียบมาเลยที่ทำเต็งแมงจีเนตอาโจจะรอวิโก้ซอร์ดันไทยไม่เป็นองบาตัดมวยวิโก้ดาโรอะไรตัดที่บาเต็งแมงดาโรวิโก้ไว้แต่วิโก้แทกกันวิโก้ดาโจอีกจับบอลกระดูกอักดูต้องไปดูต่อเตมันบาบอลเลยที่มวยมาดูจะบอลบอลเต็งแมงกระดึ๊บบอลเลยที่วิโก้กระดูกไอ้จับจังบาต่อเชือกไฟบาจังไฟเชือกต่อกระดูกบาแทกได้เนียนบาเต็งแมงต่อรับใจเนียนบาวิโก้บาต้นกัดต้นกราวบาวิโก้ដោយជាដើមជីវិតខ្សែរបស់ប្រទេសខ្មែរបាទទាត់តែក្រោមទេបាទបែងជើងក្រោមចាំផោកទទួលបាទកណ្ដាលប្រទេសខ្មែរកំពុងតែព្យាយាមបាទកំពុងតែព្យាយាមទាត់កាត់វិងោវិញកំឲ្យវិងោបាទទាត់កាត់ក្រោមរបស់ខ្លួនបាទចេញដៃផងអត់ចេញជើងផងអាយយលើលួយវិងោវិញហើយណែបាទប្រទេសខ្មែរក៏ទាត់រកឃើញខ្សែរបស់វិងោវិញផងដែរបាទទាត់តែគេតែប្រទេសខ្មែរមកវាយដៃអត់ទាត់ចូលទៅលើវិងោសោះណាឆ្លៃឆ្លើយទេបាទអ្នកមកឆ្លងតាមរបស់ប្រទេសម៉ែនតោះសងវិញរបស់វិញចូលសម្រាប់ឆៃគាត់នៅក៏មកតោដៃដូចជាបាទតោទៅដូរមកអាចូលគាត់តាមមករបស់វិញចូលសម្រាប់ឆៃគាត់វិញរបស់ប្រទេសម៉ែនគង់គង់អោតគង់បាទអត់អីទេអត់អីទេគង់មកវិញចូលគង់មកវិញឡងបាត់ស្បៃបាត់ស្បៃទៅអូពេញមុខតែម្ដងមករបស់អើកីឡាករកម្ពុជាបាទពេញប្រទេសខ្មែរឥឡូវនេះវិញចូលបន្តដល់ចូលប្រទេសខ្មែរក្រោយបោះតាមរបស់វិញគូប្រទេសខ្មែរក្រោយស្ដាប់តែក្រោយនេះមិនដល់ជាខុសហើយចាំបៃទៅលើវិញគូវិញបាទអូយអូយទៅដៃបាទមិនដៃចាំគូវិញរបស់វិញគូបោះតាមរបស់វិញគូប្រទេសខ្មែរក្រោយពេញតាមបោះតាមមួយកែងជួយអស់គ្នាជាប់អស់គាត់ស្គងរបស់វិញគូស្គងរបស់វិញគូបាទគុំបានពីមរបស់ចូលអោយយអោយយជួយឆ្នាំរបស់ពេជ្រនេះខ្មាំងបាទបានជួយឆ្នាំចូលដៃគឺអត់ក៏លោកអានកាមេរ៉ាចាប់ងាយឥឡូវនេះចូលវិញទៀតហើយចូលវិញទៀតហើយចូលវិញទៀតហើយបាទចូលពេជ្រនេះខ្មាំងបាទចូលឆ្នាំរបស់វិញក៏ចាប់ជាប់មួយវិញមួយរបស់ពេជ្រខ្មាំងក្រៅក្រៅមកឆ្លៃឆ្នាំរបស់ប្រទេសខ្មាំងចូលរបស់ប្រទេសខ្មាំងចូលរបស់វិញគឺទទួលពីតែម្ដងបាទមិនអីទេចូលញ៉ាំកណ្ដាលញ៉ែចិនបាទញ៉ែចូលកណ្ដាលទៅអាចចូលគ្នាវិញមកឆ្លៃឆ្នាំរបស់ដៃជំនួសរបស់ពេជ្រប្រទេសខ្មាំងអ្នកឆ្លៃមកឆ្នាំរបស់ប្រទេសខ្មាំងខោនេះឆ្លៃឆ្នាំរបស់ប្រទេសខ្មាំងឆ្លៃឆ្នាំរបស់ប្រទេសខ្មាំងអូយយចង់អស់ចំហវិញគូចង់អស់ចំហតែដៃចូលទៅរបស់ប្រទេសខ្មាំងជីវិតទៅវិញគូដៃចូលទៅក្រៅរបស់ប្រទេសខ្មាំងចូលក្រៅរបស់វិញគូឆ្លៃរបស់ពេជ្រប្រទេសខ្មាំងមកឆ្លៃរបស់វិញគូចូលក្រៅរបស់វិញគូសរានឆៃចូលក្រៅឆៃមួយទៀតរបស់វិញគូដៃចូលមកឆ្លៃផងមកតាមរបស់វិញគូអស់នេះទៀតវិញគូចាំដាក់បាទតាក់ទី3ជាតាក់បាច់ប្រត់បាទនឹងសម្រាប់អាតាកីឡាកររូបណានឹងទទួលបានជ័យជម្នះចូលមកដល់តាក់ទី3នេះតើមកឆាគឺមិនប្រទេសខ្លះអាតារោវិទូសរានថៃបាទអាតារោវិទូមិនបានឆាបាទឥឡូវដើរចូលមកឆ្វេងស្ដាំរបស់បាទពេញប្រទេសខ្មែរដើរចូលគាត់សងវិញពីគោគាត់សងវិញពីគោសរានថៃគាត់ឆ្វេងអាយ៉ាលូលបា
ចូលចាំបោរុបស្នាមរបស់វិកូចូលចូលរបស់វិកូវិកូចង់ឡើងចូលចាំបោរុបស្នាមរបស់ពេញតែខ្លាំងគាត់ស្នាមសងវិញទីបាទវិកូសរ៉ាន់ដៃបាទឲ្យលួលទេបាទចង់ឲ្យនេះបាទតាំងពីបីនេះតែខ្លាំងណាចូលបាត់ស្វ័យស្នាមអូយពេញមុខតែម្ដងបាទស្វ័យពេញចូលពេញទីមករបស់វិកូតែវិកូចំហមមែនទេបាទអត់ធ្វើទៅណាទេបាទរឹងតែម្ដងបោរដៃឈៀមបោរដៃជាមួយវិកូតែវិកូបាទបោរដៃបងមកចង់បង បាទសុំសរសើរវិកូសរ៉ាន់ឆៃបាទរឹងអាចទៅសុំសរសើរពីប្រទេសខ្មែរបាទរឹងដូចគ្នាបាទរឹងបាទរឹងបាទរឹងឯងនេះបាទបាទមួយទីទៀតទៀតបាទមិនអីទេតាចូល ស្ដាប់រាល់វីដេអូសរ៉ាន់ឆៃបាទតបជាតបសំក្រោមមកវិញទីពេញទេខ្មាំងបាត់ឆ្វេងមើលរបស់ពេញទេខ្មាំងកំពុងរបស់ពេញទេខ្មាំងកំពុងរបស់វីដេអូបាទតាមម្នាក់មកជង្គង់ទេបាទតាមម្នាក់មកជង្គង់ក៏លោកអញ្ញាកណាបាទចាប់ចាប់ញ៉ៃចិត្តបាទតាចូលទាត់ឆ្វេងមើលរបស់ពេញទេខ្មាំងបាទវីដេអូថយក្រោយវីដេអូថយចុះណាត់ថយក្រោមបាទមើលតែតាមជំហររបស់ពេញទេខ្មាំងបាទរៀងរៀងអត់ទុំរៀងក្រោមបាទទាត់ក្រោមទេតែពេញទេខ្ម
ពោះស្នាមរបស់វីកូតើចូលរបស់ប្រទេសខ្មែរកែងផងពោះអង្គកែងផងបាទតែមិនអីទេបាទអោគ្នាជាប់អោគ្នាជាប់ចង់តែដែរតើអាប់ពីទីណាចូលតែមួយទៀតតាមពីប្រទេសខ្មែរហើយវីកូហើយដូចជាបាទអត់អត់ចោលមិនចង់ណែវិញទេបាទពុកពុកចាត់មកដល់ណែចាប់ចាប់ដែរតើចូលពីទីខ្មែរបាទរួចក៏ចាប់តាមទី3តែម្ដងបាទក្លោកោបងកោឃីលវីកូសូរ៉ាឆៃជាជាគឺបាននៅលើកីឡាករថៃវីកូសូដាន